មិនចោះហើយខ្លាចខ្លួនឯងឈឺហីឈឺឈឺដល់ស៊ីទៀតស៊ីទៀតស៊ីទៀតអូនកាដៃណូឈឺពោះហ៎ឈឺពោះឈឺពោះហើយរកអីសាំនៅចាណូអូយហេអត់ទេហូបបានយ៉ាងយ៉ាងធ្វើទៅហើយអីតែលើកដេកចុកពោះមិនដល់ហ្នឹងហើយចុកខ្លាំងអត់ចាខ្លាំងចុកមិនចុកបែបរីអើមិនចុកមិនចុកចុងចុងស្ទះចុងតហើមជុកអ្ហាឡានឯងចង់ទៅហើមឡានឯងចាំណាចាំបងទៅទិញតកអេមផ្លែតទៅណាអូណាតកចាំលេងបានចុកពោះមកស៊ីមីហើយតកខ្ញុំទិញឲ្យមានន័យអីនេះអត់អីស៊ីហីហើយអត់អីស៊ីមកស៊ីមីអូចុកពោះមកស៊ីមីមិនមានមហូបស៊ីបាយហើយមិនស៊ីអាណាហើយមិនញ៉ឹងថាធ្វើមហូបហូបបាយរួចហើយហើយឡូវមកស៊ីមីចឹងធ្វើអាណាស៊ីត្រូវគ្រប់ខ្ញុំបាយចោលខ្ទេចលស៊ីទៀតហើយតកនេះតកនេះយកទៅធ្វើស្អីនេះបើឈឺស៊ីមីនេះហើយវាជាដែរអូនិយាយជាមួយអីនិយាយមួយកោមិនទេតោះនិយាយលេងតោះអីលេងតោះមីហិលទេណាហើយថាអីឈឺនេះឈឺអីគេខ្លាចក្កែបពវៀននេះហ្នឹងហើយក្កែបពវៀននេះតោះមីមីនឹងរបស់ផ្អាប់ហ្នឹងចៅយើងស៊ីជំនួសបាយអូខ្ញុំអស់និយាយជាមួយអានឯងបើនៅស៊ីទៀតណាខ្ញុំចេះចាក់ខ្ទេចលើហើយកុំមួនយ៉ាងដាវាហេលីងចុកពោះចុកពោះលីងតัวមីហើយមិនចោះមិនចោះហើយខ្លាចខ្លួនឯងឈឺហីឈឺឈឺដល់មកស៊ីទៀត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 ហ៎ឆ្កែស៊ីប្រកែស៊ីមើលអីគេស៊ីទៀនស៊ីទៀនលើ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 ចាស់ស៊ីតអូខ្ញុំអស់និយាយជាមួយឯងមែនអាចេះចោលនៅស៊ីទៀតស៊ីបានទៀតបើចឹងនឹងនិយាយថាម៉េចមើលអាចេះចោលនៅរើសស៊ីទៀតនេះរើសប៉ុណ្ណឹងស៊ីមួយឆ្កែនេះមានអីទៀតអូស៊ីអត់និយាយជាមួយខ្ញុំនៅស៊ីទៀតនិយាយជាមួយខ្ញុំណែតែមកស៊ីជាមួយឆ្កែខ្ញុំជះចោលទេនឹងសាលបដាយយើងប្រាប់តានេះស៊ីបដាឆ្អំបដាទៅនិយាយថាមិនហ្នឹងស៊ីបដាឆ្អំបដាហើយខ្លួនឯងក៏ពះពវៀនហើយខ្ញុំប្រឹងស៊ីអើយស៊ីហើយមិនហ្នឹងអីធ្ងន់អូចុកពោះហ៎បងចុកពោះចុកដល់ថាមករួចទេឯងរត់ទៅទិញតកឲ្យផ្លែតមកវិញតัวបដាយមីមួយចានអត់ចឹងអស់និយាយជាមួយអានឯងបើហើយតែក៏អំបាច់ស្អំទៀតវិញចោលលឹងចាំបាច់ចោលចាំបាច់ស្អំពោះឈឺពោះចុកពោះអាចឆ្កែស្អីទេបើស៊ីមីលីងទឹកកញ្ចប់អញ្ចឹងអញ្ចាអញ្ចាថាមានឯហូបបាយអីចុះខ្លាញ់ថាធ្វើអីហូបបាយរួយទៅអាហ្នឹងអូតែចឹងអស់និយាយបើហើយចាំបើនិយាយមីស្មានតែហូបកើតមិនហូបអីណាអស់និយាយជាមួយអានឯងបើហើយនិយាយអីគេខ្ញុំមានអីនិយាយទៀតខ្ញុំដូចកៀងយោបល់ជាមួយឯងមែនដែរចុកពោះមកស៊ីមីលោកខ្ញុំអត់ដាច់ឃើញទេឃើញលើកទី1ហើយនេះចុកពោះស៊ីមីមើលមានអីស៊ីស៊ីមីឯងញ៉ែនេះខំរត់ក្ក្លិកក្ក្លាក់ទៅទិញតកោឲ្យនឹកឃើញថាគេចុកពោះដើរមកដល់លេងគួយស៊ីបងីគួយស៊ីមីធ្វើបងើយឆ្ងាញ់យល់អត់ឆ្ងាញ់អូចុកពោះងាប់ទៅចុកពោះងាប់ខ្ញុំអត់មានមើលទេអូ
ស់ខ្មោចល្អូដាក់ខ្ញុំទីមិនឈឺពោះដែរអំបាចរិតអញ្ចឹងអីអាម៉ែចអញ្ចឹងមិនចរិតខ្លួនឯងទេដឹងចរិតកម្លាំងទៀតស៊ីមីតាស៊ីមីខ្លួនខ្លួនឯងចុះពោះហើយយីយេទីស្រាប់គ្នាទេតែខ្ញុំឈឺពោះតែខ្ញុំតានឹងជិះខ្ញុំអត់ទិញតកកឲ្យទេខ្ញុំឈឺពោះតែខ្ញុំនឹងឈឺពោះតែខ្ញុំតកកនេះផឹកឯងនេះខំបារម្ភខំនេះតកកទីអីចាំកុំវាចោលតែញ៉ាំមកទាំងលុយហើយសួរចុកពោះមិញនេះធ្វើពុតមែនអត់មិនក៏បាត់ចុកពោះហើយមិញក៏បាត់ចុកពោះហើយបាត់ចុកណាស់នៅឈឺតាតកកនឹងអត់បានផឹកទៀតឡើយកុំតែអស់ទាំងលុយស្ដាយមនុស្សស្រីធ្វើពុតជុំខ្ញុំបានពុតរេខ្ញុំឈឺពោះមែនឈឺពុត100ចំពុកហើយខ្ញុំស៊ីមីបានហើយស៊ីហើយវាមិនដាណាស៊ីមីហើយផឹកតកងផឹកវាស្អំវាយើងផឹកវាចឹងទៅស្អំក្នុងពោះហើយវាត្រជាក់ក្នុងពោះនឹងនិយាយមានអីថាមិនស្អំយើងស្អំកាវិញបាត់ឈឺយើងផឹកបាត់វាបាត់ឈឺនឹងនិយាយថាមិនទេអញ្ចឹងហើយញ៉ាំខ្ញុំមិនបាច់ទៅកោចោលខ្ទេចទៀតលុយមកវាយមីគេចោលគេមិនតាំងរស់រឿងផងមកវាយទៅកោគេចោលសួរថាអានឯងរស់រឿងខ្ញុំឬមួយក៏ខ្ញុំត្រូវរស់រឿងអានឯងវិញហីចេះមកវាយមីខ្ញុំចោលសួរថាអានឯងខ្លាចអានឯងឈឺពោះហីហើយបន្តមកមកអង្គុយស៊ីមីខ្ញុំមិននេះខំរត់តិចរត់ទៅតិចទៅកោឲ្យខ្លាំងខ្លាំងខ្លាក់ហើយមកវិញឃើញអានឯងអង្គុយស៊ីមីនេះខ្ញុំមានអារម្មណ៍បែបណាខ្ញុំខឹងលើដើមហ៎ខ្ញុំសង្កេតតែឲ្យតកងផងឥឡូវយកតកងយកទៅបើទៀតមកចេញតាក់របើកចេញតិចតាក់ហើយយកមកផឹកចុកពោះគេបាញ់យកស្អីកុហកខ្ញុំខ្ញុំជឿពោះមែនតើជឿនេះអុយអុយអុយហើយនេះខំបារម្ភគេទៅមើលជឿពោះឡើងហាមពោះនេះគេកុហកនេះញ៉ាំពេញហាមពោះអត់ហាមមេដាណាមនុស្សជឿពោះមកអង្គុយអឺមកឈរញ៉ៃស្រួលចឹងហើយនេះមកបើកតកបើកអីដបិចជុំយះខ្ញុំអត់និយាយទេចង់និយាយបណ្ដាយមើលអីជីពោះពួតងូបលងហ៎ជីពោះអូយចុកមិននេះជិលនិយាយជាមួយឯងនិយាយស្អីខ្ញុំជីពោះមែនតា